បាទអបុលបានចំក្របបណ្ដាលឲ្យផ្ទុះលាន់ឮឡើងកក្រើកប៉ើងក្រឡាប់បះជើងលើរបងទើលើរបងវាខ្លាំងណាស់ណាបាទបិទជីខ្លាំងមែនក្របមកវាហើយក្របមីនមែនលេងគ្រឿងចាក់ឈូដីអបុលមួយគ្រឿងកដាក់ពេលកំពុងបើកបោឈូដីនៅក្នុងដីឡូមួយកន្លែងបានកិនចំក្របបណ្ដាលឲ្យផ្ទុះលាន់ឮឡើងយ៉ាងកក្រើកប៉ើងក្រឡាប់បះជើងឡើងលើបាទបះជើងឡើងបាទបះជើងឡើងលើបាទយុវជនដែលជាអ្នកបើកបោបានរងរបួសធ្ងន់ធ្ងរនិងត្រូវបានរថយន្តសង្គ្រោះអង្គភាព711ដឹកយកទៅសង្គ្រោះបន្ទាន់ភ្លាមភ្លាមតែម្ដងបាទហេតុការណ៍នោះបានកើតឡើងកាលពីវេលាម៉ោង 8:40 នាទីថ្ងៃទី6ខែឧសភាឆ្នាំ2018នៅក្នុងដីឡូមួយកន្លែងដែលមានទីតាំងស្ថិតនៅខាងក្រោយវត្តទួលសុភីខួនបាទក្នុងភូមិប្រៃទាសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញយុវជនរងគ្រោះខាងលើនោះឈ្មោះហេងហ៊ីអាយុ21ឆ្នាំជាអ្នកបើកបរគ្រឿងចក្រខាងលើកំពុងត្រូវបានសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យព្រះកុសុមៈព្រោះរងរបួសធ្ងន់ធ្ងរចំណែកឯអបុលបានខ្ទាតប៉ើង2ម៉ែត្រទៅលើរបងវត្តតែម្ដងតាមប្រពន្ធព័ត៌មានបានឲ្យដឹងថានៅមុនពេលកើតហេតុថៅកែរថយន្តដឹកដីនិងគ្រឿងចក្រខាងលើបានទទួលបើកការដឹកដីចាក់បំពេញទីតាំងដីឡូកើតហេតុនេះបន្ទាប់ពីរថយន្តដឹកដីចាក់រួចហើយរួចបាទគ្រឿងចក្របានធ្វើការឈូសឆាយបង្ក្រាបបង្រៀបដីហើយចៃដន្យបានកិនចំក្របបណ្ដាលឲ្យផ្ទុះលាន់កក្រើកហើយក្រុងបាទហើយក្រុងគ្រឿងចក្របានប៉ើងខ្ទាតទៅលើរបងវត្តចំណែកយុវជនដែលជាអ្នកបើកបររបួសធ្ងន់បែបនេះតែម្ដងចំណែកក្របមិនទាន់ទុះមិនទាន់ដឹងបាទគេថាក្របមិនទាន់ដឹងបាទទាន់ទុះមិនទាន់ដឹងបាទថាជាមីនតោនឬជាប្រភេទក្របអ្វីពិតប្រាកដនៅឡើយបាទបាទហើយមន្ត្រីចាំកាត់ហើយមន្ត្រីចំណាត់ការមីនណាស៊ីម៉ាបាទមន្ត្រីស៊ីម៉ាបាទកំពុងចុះទៅកាន់ទីតាំងនោះដើម្បីពិនិត្យមើលហើយបាទតែគាត់អត់យើងតើបិទខ្ញុំមានយោបល់មួយចិត្តទេបាទបាទទីតាំងនេះគឺកន្លែងចាក់ទេមិនមែនកន្លែងជីកទេអញ្ចឹងស៊ីម៉ាគួរតែទៅមកប្រមូលកំតិចកំទីសម្បអយុធភ័ណ្ឌវុធយុធភ័ណ្ឌតំទូនេះយកទៅតែប៉ុណ្្នឹងទេតែស៊ីម៉ាគួរតែទៅគោដៅដែលកាយដែលយក